22រឿងអាក្រក់អាក្រក់ដែលកើតមានតែនៅក្នុងប្រទេសរុស្ស៊ីរឿងរ៉ាវប្លែកៗដែលកើតមាននៅក្នុងប្រទេសរុស្ស៊ីហើយក៏ពុំមានប្រទេសផ្សេងៗមាននោះទេតោះកុំឲ្យខាតពេលយូរយើងទៅមើលទាំងអស់គ្នាទី1គឺការងូតទឹកនៅរដូវរងាទី2គឺសត្វឆ្មានៅក្នុងប្រទេសរុស្ស៊ីគឺបានអនុញ្ញាតឲ្យคลายទៅជាទាហានជើងទឹកទី3គឺ Caviar ក្រហមគឺជាអាហារដែលពួកគេចូលចិត្តទី4គឺវាត្រជាក់នៅទីនោះប៉ុន្តែមនុស្សអាចរស់នៅបាននៅក្នុងរដូវរងានៅក្នុងតំបន់មួយចំនួននៃប្រទេសរុស្ស៊ីមានសីតុណ្ហភាពធ្លាក់ចុះចន្លោះពី -86°F ទៅនឹង -30°C ប៉ុន្តែវាមិនមានន័យថាមនុស្សនឹងលាក់ខ្លួននៅក្នុងផ្ទះរបស់ពួកគេហើយរងចាំរហូតដល់នាទីខែរដូវផ្ទុយទៅវិញពួកគេហាក់ដូចជាមានភាពសប្បាយរីករាយនៅក្នុងសីតុណ្ហភាពទាបទី5ប្រទេសរុស្ស៊ីគឺជាដែនដីដែលមានធម្មជាតិអគួរភាពអាបំផុតទី6គឺជនជាតិរុស្ស៊ីក៏អាចផ្លាស់ប្ដូរប្រវត្តិយ៉ាងទៅជាសិល្បៈទី7តានេះគឺជាសហភាពសូវៀតឬទី8នៅរដូវរងាពេលព្រឹកនៅប្រទេសរុស្ស៊ីមានការងារធ្វើទាំងព្រឹកទី9ព្រិលគឺជាប្រភពនៃភាពសប្បាយរីករាយដ៏អស្ចារ្យអ្នកអាចបង្កើតមនុស្សព្រិលនៅពេលដែលអ្នកកំពុងតរងចាំប៉ូលីសចរាចរណ៍បន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍ទី10គឺច្រឡងភ្នំតកកកាមសាកាទី11គឺ Clutchhouse Skaya Surfer គឺជាភ្នំភ្លើងសកម្មបំផុតមួយនៅលើពិភពលោកនៅក្នុងទីក្រុងកាប់ឆាតកាប្រទេសរុស្ស៊ីទី12គឺពន្លឺផូឡានៅតំបន់ Murmax អំឡុងពេលយប់ទី13គឺរដូវរងាពិតជាអស្ចារ្យខ្លាំងណាស់ទី14គឺបន្ទាប់ពីអាកាសធាតុត្រជាក់ជាច្រើនខែមករដូវសត្វល្អិតក៏ចូលមកដល់ទី15គឺរចនាបថនៃស្ថាបត្យកម្មនឹងធ្វើឲ្យអ្នកចម្លែកចិត្តទី15គឺផ្លូវរថភ្លើងក្រោមដីនៅក្នុងទីក្រុងមូស្គូទី16ដើមឈើសាងសង់ពីលោហៈក្រសួងកសិកម្មប្រទេសរុស្ស៊ីទី17ស្ពាន Brooklyn Bridgeលោកអ្នកកាន់តែរីករាយជាមួយនឹងស្ពាន
Villa Divostok Bridge ការបើកនិមិត្តរូបសំខាន់នៃទីក្រុង Vladivostok គឺជាស្ពានឆ្លងកាត់ឆ្នេរសមុទ្រដែលគេស្គាល់ថាជាស្នែងមាសទី18គឺមជ្ឈមណ្ឌលទូរគមនាគមន៍ Ostenskino Telecommunication Center នៅក្នុងប្រទេសមូស្គូទី19គឺសាលនៃការត្រូវរុស្ស៊ីក៏មានដែរទី20គឺអណ្ដូងរ៉ែធ្វើឲ្យទីក្រុងមើលទៅគួរឲ្យខ្លាចទី21គឺការរងចាំរដូវផ្ការីកពិធីបន់ Maslan Nitsa ទី22គឺមានរោងជាតិ Consumer Flavor របស់ចក្រូច Spring នៅក្នុងប្រទេសរុស្ស៊ីតើអ្នកធ្លាប់ទៅប្រទេសរុស្ស៊ីទេតើអ្វីដែលធ្វើឲ្យអ្នកញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងប្រទេសនេះឬប្រហែលជាអ្នកកំពុងតែមានគម្រោងរៀបចំទស្សនកិច្ចធ្វើដំណើរជាលើកដំបូងរបស់អ្នកទៅប្រទេសរុស្ស៊ីតើអ្នកចង់ឃើញអ្វីហើយសាកល្បងនៅទីនោះចែករំលែករំលែកគំនិតរបស់អ្នកជាមួយយើងនៅក្នុងផ្នែកមតិយោបល់ខាងក្រោមនេះសូមអរគុណចំពោះការទស្សនាការស្ដាប់របស់អ្នកទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនៅក្នុងអត្ថបទនោះផងដែរហើយបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអាចខមមិននៅខាងក្រោមឬមួយក៏មានពាក្យអីរិះគន់ក៏អាចខមមិននៅខាងក្រោមនោះដែរហើយអ្នកទាំងអស់គ្នាសូមជួយ Subscribe នៅ Channel ខ្ញុំផងសូមអរគុណ